ហើយអាខុនហ្នឹងគឺអឹមឡឹមវ៉ែធំធំហើយស្គីនច្រើនហេរ៉ូច្រើនតឡេអ៊ីនស្តាក្រាមវីដេអូរបស់គ្នាអាខុនហ្នឹងគឺមាន84រយលឹមមិច4ជាពិសេសគេមកមានដល់100ស្គីនអ្នកគ្នាកាប់3មែនតើអ្នកគ្នាណាតាស្គីន100ស្គីនយើងរាប់ទាំងអស់គ្នាមានរាប់ជាបេសិនស្ពេសៀលនេះតើតោះមកហ្វេនីសតែលនិងសូស្តែជាមួយនឹងជូយ៉ាកាមីមកក្របករណីណាខេជាមួយនឹងសេណេសូរីអេកលូណិតស្តែជាមួយនឹងអឺស្ពេសៀលអូដែលស្ពេសអីពីកម្មវិធីជ